នៅព្រឹកថ្ងៃអង្គារបីខែតខែអាសាទឆ្នាំជូតទសពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី23ខែមិថុនាឆ្នាំ2020នេះសម្តេចកុលាហោមសោកខេងអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงមហាផ្ទៃបានអញ្ជើញដឹកនាំកិច្ចប្រជុំឆ្លងផែនការសកម្មភាពឆ្នាំ2020របស់អគ្គនាយកដ្ឋានពន្ធនាគារនៅទីស្តីការกระทรวงមហាផ្ទៃ រមអធិបតីភាពសម្ដេចកុលាហោមសោកខេងអឧបនាយករដ្ឋមន្ត្រីកិច្ចប្រជុំនេះមានការអញ្ជើញចូលរួមពីអាដាមលោកជំទាវរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកអគ្គនាយករងនិងមន្ត្រីជាន់ខ្ពស់ជាច្រើនរូបទៀតក្នុងនោះក៏មានដែរថ្នាក់ដឹកនាំនិងមន្ត្រីនៃអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃផែនការសកម្មភាពឆ្នាំ2020របស់អគ្គនាយកដ្ឋានពន្ធនាគារ បានរៀបចំឡើងដោយផ្អែកលើមូលដ្ឋានសំខាន់ៗដូចជាយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលក្របខ័ណ្ឌគនយោបាយកំណែតម្រុងពន្ធនេយាផែនការយុទ្ធសាស្ត្រ2019-2020របស់អគ្គនាយកដ្ឋានពន្ធនេយានិងអនុសាសន៍ណែនាំដល់គពងខ្ពស់ពីសម្តេចកុលាហម ផែនការសកម្មភាពនេះគឺជាផែនការសកម្មភាពឆ្នាំទី2នៃការអនុវត្តផែនការយុទ្ធសាស្ត្ររយៈពេល5ឆ្នាំរបស់អគ្គនាយកដ្ឋានពន្ធធនគារក្នុងគល់បំណងលើកកម្ពស់ការគ្រប់គ្រងជំនួញខុមតាមជំនាញវិទ្យាធានាបានសន្តិសុខសុវត្ថិភាពសុខភាពនិងសមត្ថភាពព្រមទាំងផ្តល់កម្មវិធីអប់រំកែប្រែស្ដារនីតិសម្បទាបណ្ដុំបណ្ដាលវិជ្ជាជីវៈនិងសហហរណកម្ម គណៈយុគធានពុនធនីគាក៏បានបង្ហាញការកត់សម្គាល់នៅចំណុចគន្លឹះ2ដែលធានាឲ្យការអនុវត្តផែនការសកម្មភាពនេះសម្រេចបានតាមការគ្រោងទុកទី1គឺការងារហេដ្ឋារចនាសម្ព័ន្ធដែលជាដាំចំលើការកកកើតមានភាពចងឥទ្ធិពលណែនក្នុងពុនធនីគាជាអតិពលអវិជ្ជមានលើការការពារសន្តិសុខសុវត្ថិភាពពុនធនីគាការងាររៀបចំគុំឃាំងការអបរំកែប្រែស្ដារនីតិសម្បត្តិនិងបណ្ដុំបណ្ដាលវិជីវៈ DP គឺស្ថានភាពក្របខ័ណ្ឌមន្ត្រីពន្ធនាគារដែលចំនួនក្របខ័ណ្ឌនៅមិនទាន់សមមាតទៅនឹងចំនួនអ្នកជាប់ឃុំ